អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងព្រឹត្តិការណ៍អស់គ្នាជាទីមេត្រីក្ដៅៗសមាគមមិត្តនគរបាលជាតិកម្ពុជាស្នើឲ្យរដ្ឋមន្ត្រីក្រសួងពលរដ្ឋជួយការលំអក្រុមកំព្លែងដែលសម្ដែងបះពាល់ដល់សេចក្តីថ្លៃថ្នូររបស់នគរបាលជាតិ។រិទ្ធិនីភ្នំពេញ ស្មារតីគមិត្រនគរបាលជាតិកម្ពុជាបានផ្ញើលិខិតផ្លូវការមួយច្បាប់ជូនដល់លោកឃียวកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងពរមានដោយស្នើមពោឲ្យជួយពិនិត្យការលម្អដល់ស្ថានីយ៍ទូរទស្សន៍និងសិល្បករមួយចំនួនដែលបាននិពន្ធនឹងដឹកនាំការសម្ដែងឈុតវីដេអូកំព្លែងខ្លីៗដែលមានការបះពាល់ពាកព័ន្ធទៅនឹងរូបភាពជាមន្ត្រីនគរបាល លិខិតរបស់សមាគមមិត្តនគរបាលជាតិកម្ពុជាដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី17ខែមិថុនាឆ្នាំ2020នេះបានលើកឡើងថាមួយរយៈកន្លងមកនេះជាពិសេសស្ថិតក្នុងស្ថានភាពដែលក្រសួងមហាផ្ទៃបាននឹងកំពុងធ្វើយុទ្ធនាការពង្រឹងការអនុវត្តច្បាប់ចរាចរសមាគមមិត្តនគរបាលជាតិកម្ពុជាបានពិនិត្យនិងសង្កេតឃើញថាមានស្ថានីយ៍ត្រួតពិត៌ក៏ដូចជាសិល្បៈក១ចំនួនបានផលិន្ទ ជាអក្សរវីដេអូកំ plaign ខ្លៃដោយឈុនសាច់រឿងខ្លះបានសម្ដែងជាតួអង្គមន្ត្រីនគរបាលជាតិដែលមានការឆ្លៀតបៀកឯកសន្តានមិនបានត្រឹមត្រូវនិងមិនគ្រប់គ្រាន់សញ្ញាសម្គាល់ផ្នែកតាមបទធានស្ដីពីឯកសន្តាននឹងស្លាកសញ្ញាមន្ត្រីនគរបាលជាតិដែលបានកំណត់ឲ្យតួអង្គនគរបាលមានសិទ្ធិវែង នឹងបានប្រើពាក្យសម្ដីខ្លះមិនសមរម្យទៅនឹងក្រមសីលធម៌វិជាជីវៈរបស់មន្ត្រីនគរបាលជាតិទៀតផងសមាគមមិត្តនគរបាលជាតិកម្ពុជាបានបន្តថាតាមរយៈសកម្មភាពក្នុងខ្សែវីដេអូត្រូវបានបញ្ជាក់ឋានខាងក្រៅធ្វើការចែករំលែកគ្នាទៅវិញទៅមកយ៉ាងទូលំទូលាយនៅក្នុងបណ្ដាញសង្គមដែលសមាគមមិត្តនគរបាលជាតិកម្ពុជាបានយល់ឃើញថា ពុតជាមានផលប៉ះពាល់ជាអធិបុលមិនល្អដល់កត្យានុភាពនិងសេចក្តីថ្លៃថ្នូររបស់កងកម្លាំងនគរបាលចិនដែលបាននឹងកំពុងខិតខំប្រឹងប្រែងបំពេញភារកិច្ចថែរក្សាការ பே សន្តិសុខសណ្តាប់ធ្នំសុវត្ថិភាពនិងស្ថិរភាពសង្គមជន់ជាតិមេត្តភូមិនិងប្រជាពលរដ្ឋ ជាមួយគ្នានេះសមាគមមិត្តនគរបាលជាតិកម្ពុជាសូមស្នើពរដល់រដ្ឋមន្ត្រីក្រសួងពលរដ្ឋមេត្តាពិនិត្យនិងជួយសម្រួលចាប់វិធានការកែលំអដល់ស្ថានីយ៍ទូរទស្សន៍ក៏ដូចជាក្រមសិល្បៈកលដែលមានចំណុចខ្វះខាតតាមការគូប្រភពពី Freshnews